គឺបងប្អូនទាំងអស់គ្នាខាងក្រោយខ្ញុំនេះគឺជាប្រាសាទភ្នំជើងព្រៃប្រាសាទភ្នំជើងព្រៃស្ថិតនៅទីណាភូមិរវៀងស្រុកជើងព្រៃខេត្តកំពង់ចាមតើប្រាសាទនេះសាងសង់នៅសម័យណាសម័យអង្គរដោយអ្នកណាដោយព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះឧទ្ទិសសម្រាប់សាងសង់ឧទ្ទិសដល់អ្នកណាព្រហ្មញ្ញសាសនាប្រាសាទនេះនៅស្អាតអត់ស្អាតឥឡូវយើងទៅមើលទាំងអស់គ្នានេះខាងឆ្វេងដៃនេះស្អីគេនេះក៏ប្រាសាទដែរណានេះក៏ប្រាសាទដែរខាងក្នុងនោះមានអីកាយមានព្រះពុទ្ធខាងឆ្វេងដៃនេះក៏មានប្រាសាទនេះមួយដែរនេះសង់នៅលើកំពូលភ្នំជើងព្រៃមកកាយមកនេះនេះឃើញទេប្រាសាទគេនេះបងប្អូនមើលចម្លាក់កាលពីសម័យបុរាណហ្នឹងឆ្លាក់ស្អាតសពតិនគុណដែលជាព្រះគោសំខរនៅមោពុទ្ធោនមេសទ្ធោនមេរតនីទេបិសោព្រះវិងផងនេះជាសានប្រាសាទនេះស្អាតព្រោះមានមនុស្សនៅប្រចាំទៅនេះកំពែងជុំវិញប្រាសាទនេះនៅខាងលើមានថ្មកំពូលតែសួរយាយថាកំពូលដាក់ថ្មីទេនេះជួបយាយក៏ចូលគ្រូយាយអោក្រហមសាទនេះធ្វើពីថ្មបាយក្រៀមបាទហើយស្កាយមកនេះទិដ្ឋភាពជុំវិញប្រាសាទគាត់បីសាច់គ្រូចូលសិលចូលនេះឃើញទេនេះប្រាសាទហើយស្កាយមកលឿនកែចូលនៅនេះទៀតក៏មួយស្ងាប់ប្រាសាទនេះល្អអត់ស្អាតអត់អេមិននិយាយសិនអេមិននេះសិនហើយកែធ្លាប់មកអត់ធ្លាប់មកនេះលើកទី1មែនទេហើយតើមានសំណុំពរអីយ៉ាងម៉េចចង់ឲ្យបងប្អូនយើងមកលេងអីមិនដែរចង់ឲ្យបងប្អូនទាំងអស់គ្នាមកលេងប្រាសាទនេះហើយអ្នកខ្លះតែងតែជីកាត់ស្រុកជើងព្រៃតែងតែអត់ដឹងថានៅក្នុងជើងព្រៃគឺមានប្រាសាទបុរាណអត់ដឹងថាមានទេចឹងចង់ឲ្យចូលមកលេងចង់ឲ្យចូលមកលេងដើម្បីគាំទ្រទីកន្លែងបុរាណស្ថានរបស់យើងបាទ